ខ្ញុំមានដៃគូឲ្យខ្ញុំនៅជាមួយគ្នាប៉ុន្តែពួកយើងអត់ទាន់រៀបការចាជាសង្សារចឹងហើយពួកយើងរួមរស់នៅជាមួយគ្នាយូរម្ដងអាចពី3ថ្ងៃឬក៏មួយអាទិត្យទៀតម្ដងចឹងអ្នកគ្រូយើងតែពេលដែលពួកយើងនៅជាមួយគ្នានោះពួកយើងអត់ទាន់ចង់មានកូនទេយើងខ្ញុំអត់ចង់ប្រើប្រាស់វិធីសាស្ត្រពជាកណាត់បែបធម្មជាតិដូចខ្ញុំប្រើរដងមួយដៃគូខ្ញុំចឹងដូចថាខ្ញុំមានអារម្មណ៍ថាវាដូចអសុវត្ថិភាពអ្នកខ្ញុំហើយចាំបងចាំឲ្យខ្ញុំណែនាំតើតើគួរតែជ្រើសរើសមជ្ឈបាយវិធានណាមួយដែលសុវត្ថិភាពជាងហើយប្រសិទ្ធភាពដែរចាអ្នកគួរបងអត់ចង់មានកូនទេហើយនៅជាមួយគ្នាអូខេយល់អញ្ចឹងចុះលេបថ្នាំបងគ្រប់ឬអត់ចាំលេបទេណាចាគ្រប់បានលឺដែរតែនៅព្រោះតែខ្ញុំមានអារម្មណ៍ថាវាអាចនឹងប៉ះពាល់សុខភាពដោយសារខ្ញុំទៅខាងខ្ញុំនៅក្មេងតែប៉ះពាល់ដល់ថ្ងៃក្រោយអីចឹងតែពិតអាហ្នឹងវាគាត់នៅជាពាក្យទៅចាំរ៉ាមទេព្រោះគាត់រំខានម្នាក់ម្នាក់វាផ្សេងផ្សេងគ្នាការផ្ដល់ជូនហ្នឹងគេហៅថាការដែលយើងប្រើហ្នឹងយើងអាចទៅវិភាសាលម្អិតបន្ថែមពីលើនឹងដែរតែសំខាន់បងអត់តន់ចង់ប្រើដោយសារតែគាត់ថាខ្លាចអ្នកផ្ទះដឹងដែរឬក៏យ៉ាងម៉េចដែរចាដោយសារតែខ្លាចអ្នកផ្ទះដែរហើយនឹងសុខភាពរបស់មកនឹងសារតែពួកយើងតតងគ្នានេះជាលក្ខណៈសង្សារអ្នកផ្ទះគាត់ដឹងដែរចឹងបើយល់មិនប្រកាសឆ្នាំអាចនឹងខ្លាចធ្លោយចឹងអ្នកផ្ទះខ្លួនអ្នកផ្ទះដឹងហើយចង់អត់ចង់ប្រើហងថ្ងៃទៀតអញ្ចឹងបើសិនជាគេហៅថាកងដាក់ក្នុងស្បូនកងខំស្បែកអីมองจองប្រើអីអត់ទេពីព្រោះហ្នឹងវាការសង្កាត់ដែរចាតែអត់ចង់អត់ចង់បើកាន់តែងាយស្រួលជាងនឹងទៀតបងបើសិនជាជំរឿនរបស់បងណាតាមរយៈការចូលចិត្តហើយនឹងអីដែលបងប្រាប់ខ្ញុំមកខ្ញុំគិតថាបងអាចជ្រើសរើសប្រភេទសម្ភារៈណាមួយបើវាជាជំរឿនមួយដែលបងអាចប្រើបាននៅក្នុងថាប្រើតែពេលដែលត្រូវការហើយបើសិនជាបងចង់មានកូនអីភ្លាមភ្លាមអាហ្នឹងបានមកភ្លាមភ្លាមគេហៅថា reverse មកបានភ្លាមដែរបបាក់ឡើងជាមួយនឹងផលរំខានទៀតអានឹងកាន់តែអត់មានផលរំខានហើយកាន់តែស្រួលទៀតធ្លាប់ឮហើយធ្លាប់ចង់ប្រើសើមណាមហើយធ្លាប់ដែរប៉ុន្តែគាត់ថាអត់ទាន់ទុកចិត្ត 100% ចឹងណាមិនចឹងដោយសារតែមិនទៅសារតែខ្ញុំគិតថាវាអត់សុខភាព 100% តែខ្ញុំគិតចឹងហើយចុះបងប្រុសយកយ៉ាងម៉េចដែរគាត់អត់ចង់ប្រើជាងនេះគាត់លក្ខណៈថាគាត់ចូលចិត្តបែបធម្មជាតិអត់ចូលចិត្តប្រើប្រភេទស្រោមចឹងគិតថាវាអត់តែបាត់ហើយចេះតែសារតែ experience ឬក៏បទពិសោធន៍របស់គាត់កន្លងមកហើយឬគាត់លឺតតាមគ្នាថាការប្រើសម្ភារៈអនាម័យទៅវាអត់ដូចធម្មជាតិហើយវាអត់ការពារបានច្រើនអាចខ្លាចរបូតលហែកអីចឹងទៅតែការដែលយល់ខុសបែបហ្នឹងខ្ញុំគិតថាគាត់គួរតែស្វែងយល់បន្ថែមហើយជំរុញចោលអាការយល់ខុសហ្នឹងអញ្ចឹងណាមែនតើឥឡូវនេះសម្ភារៈអនាម័យគេផលិតឡើងតាមរយៈគេហៅថាស្តង់ដារបច្ចេកទេសខ្ពស់ខ្លាំងមែនតើបើចង់បានអាចដូចធម្មជាតិណាក៏មានអាចដូចធម្មជាតិដែរដូចជាក់ស្ដែងឥឡូវ brand masculine នេះមួយបងឃើញឃើញអត់តែវាមានច្រើនម៉ាកច្រើនសន្តានច្រើនតម្រងអានេះស្ដៅដោយធម្មជាតិហ្មងនេះហ្មងអពណ៌សនេះហើយបើសិនជាក្នុងករណីបងប្រុសអីឬក៏បងអីចង់បានលក្ខណៈរៀងនៅបានយូរ long pleasure ហើយបន្តមកទៀតអានេះក្នុងករណីបងចង់និយាយថាមានគ្រើមវណ្ណអីអញ្ចឹងផ្សេងៗអញ្ចឹងណាវាពិតជាមានច្រើនណាតាមចំណងចំណោចិត្តដែរបងទាំងពីរត្រូវការហើយបើសិនជាថាកាន់តែចង់ឲ្យរីករាយជាភាពជាដៃគូទៀតនេះបន្ថែមមួយនឹងគេហៅថាខ្ញុំឆ្លប់ឃើញបានច្រើនដែរព្រោះលើអ៊ីនធឺណិតចាព្រោះម៉ាចាម៉ាស្គីឡានឹងជា brand ដែលល្អ brand ស្តង់ដារល្មមហើយបងហើយការប្រើប្រាស់ហើយតកតទៅជាមួយនឹងសុខភាពអីទុកចិត្ត 100% ជាហេតុផលខ្ញុំស្តុកនៅសុខស្ថានហើយយូរទៅតែខ្ញុំ recommend ទៅបងប្រុសបងស្រីខ្ញុំណែនាំពួកគាត់ទៅគាត់មកវិញទិញរហូតនឹង brand ហ្នឹងឥឡូវបងសាកល្បងប្រើចឹងខ្ញុំចង់បានជាប្រភេទធម្មជាតិធម្មជាតិអានេះស្ដើងដោយធម្មជាតិអញ្ចឹងហើយបងចង់បានបើសិនជាទឹកមានក្លិន
យើងតាមការចូលចិត្តបងចង់បានអត់ក្លិនចង់បានមានក្លិន cherry ចង់បានលក្ខណៈរៀងសម្រាប់អានេះបើសិនក្នុងករណីបងស្ងួតខ្លាំងណាអានេះ sensitive របស់ក្រហមនេះអញ្ចឹងខ្ញុំចង់បានជីវភាពធម្មជាតិហើយបងអត់ក្លិនអញ្ចឹងអត់ក្លិនអូខេអញ្ចឹងបងសាររបស់ប្រពីនេះតានីថាដឹងតែលើកក្រោយបងប្រកាសជាមកត្រូវការប្រភេទ masker ណានឹងបន្តទៀតហ្មងចា៎ហ្នឹងហើយហើយជាមួយខ្ញុំខ្ចប់ឲ្យបងណាអពន្ធានក្លាហានសួរនំខ្ញុំតាមពិតបញ្ហាហ្នឹងខ្ញុំទទួលបានសំណួរច្រើនខ្លាំងមែនតែនពីបងបងអីផ្សេងផ្សេងទៀតដែរចា៎